ជំរាបសួរបងប្អូនមានមិញបងប្អូនទាំងអស់គ្នាគាត់តែឃើញក្បាលវីដេអូមានទឹកទុកចិត្តអីមកបងប្អូនអាចគិតដែរថានេះជាមុខម្ហូបអ្វីបងប្អូនចា៎នេះធ្វើសាច់អាំងបន្តិចចា៎មានសាច់ជ្រូកចា៎បង្គាហើយនឹងមឹកចា៎សរុបរួមទៅផ្នែកសាច់នេះគឺខ្ញុំចំណាយលុយអស់22,000រៀលបងប្អូនចា៎សម្រាប់គ្នា4នាក់ចា៎ប្តី1ប្រពន្ធ1កូន2នាក់ចា៎កូនតូច2នាក់ចា៎ហើយនេះគឺជាក្លែរបស់យើងចា៎ក្លែរនេះគឺខ្ញុំពេញ7,000រៀលចា៎បងប្អូនចា៎មានស្បៃបកគោ1ចិញ្ចៀនស្បៃក្បាប់1ក្បាប់ចា៎ខ្ញុំបាន1ម៉ឺនទឹកចិត្តមកជុលចា៎ទឹកចា៎ទឹកមកជុលមកបាត់ចា៎មួយថងចា៎បងប្អូនប្រឡាយរបស់ហ្នឹងទាំងជីទាំងអីហ្នឹងគឺ7,000រៀលចំណាយទឹកសុបនេះគឺខ្ញុំដាក់ដុំសុបក្នុងដុំហើយទឹកជ្រលក់គឺខ្ញុំពេញទឹកជ្រលក់ដបជាមួយនឹងបើកំប្រាប់ជាលុយហ្នឹងគឺជា5,500រៀលចា៎បងប្អូនអញ្ចឹងសាច់22,000ប្រឡាយអស់7,000ទឹកជ្រលក់ទឹកសុបសរុបរួមគឺអស់5,500ចា៎បងប្អូនបូកទៅបើថាមួយឈុតហ្នឹងគឺអស់ប្រមាណលុយខ្ញុំគិតថាវារៀងចំណាយដែរយើងញ៉ាំពីរនាក់គឺមួយឆ្អែតបងប្អូនចា៎ទាំងកូន4នាក់ផងគឺមួយឆ្អែតតែម្ដងចា៎គ្រាន់តែបើយើងទៅកន្លែងគេវាអាចនឹងមានសាច់មាន់គ្រឿងសមុទ្រដូចជាទៅ buffet អីគឺគ្រឿងសមុទ្រសម្បូរបែបចា៎ហើយនឹងសាច់ជ្រូកសាច់គោសាច់មាន់សាច់ទាអីចឹងទៅចា៎តែបើយើងធ្វើខ្លួនឯងថាអស់ຕ້ອງ30,000ជាងអីហ្នឹងគឺថាយើងមានប្រគីមានមឹកមានតែសាច់ជ្រូកអីទេចា៎ហើយបើយើងចង់ដាក់ខានជាងហ្នឹងយើងចំណាយលុយឲ្យច្រើនជាងហ្នឹងទៅបងប្អូនប៉ុន្តែប៉ាននេះគឺបើយើងដាក់ខានទៀតមានតែហោហៀទេវាសល់ចោលទេបងប្អូនអញ្ចឹងយើងញ៉ាំប៉ាននេះគឺល្មមឆ្ងាញ់តែម្ដងចាប់តាំងពីរៀបរាប់ពីតម្លៃរួចហើយឥឡូវយើងមកដាក់សាច់អាំងទាំងអស់គ្នាមកចា៎យើងដាក់បើនៅឆ្នាំមកចា៎ទឹកសុបនេះគឺថាយើងដាក់តែដុំទឹកខ្នងមួយដុំសម្រាប់ទឹក1លីត្រចា៎ហើយល្មមញ៉ាំតែម្ដងបងប្អូនគឺមិនដាក់ខានខ້ອຍគ្រឿងអីទេហើយខានតែគុលជីតាំងគុយឬការ៉ុតដាក់ពីក្នុងនឹងបន្តិចទៀតមកឲ្យវាមានជាតិបន្តិចមកចា៎ប៉ុណ្ណឹងគឺអត់មានឆ្ងាយទេគឺល្មមញ៉ាំតែម្ដងដាក់ផ្លែដៅដាក់សាច់ដាក់មឹកដាក់សាច់ជ្រូករបស់យើងមករៀបចំបន្លែជាមួយនឹងទឹកពុះចាប់ដាក់ដៅតិចតិចហើយបងប្អូនចា៎មើលទៅទំនងញ៉ាំទេចា៎តែសម្រាប់បងប្អូនវិញចង់ទៅហាងឬក៏ចង់ធ្វើញ៉ាំខ្លួនឯងចា៎សូមខមមិនដាក់ខាងក្រោមផងបងប្អូន